ហើយមានអារម្មណ៍ថាពិបាកចិត្តដល់ហើយនេះរកតែក្រៅតិចសិន Hello មិត្តភក្តិឯងទៅណែអត់ អឺ Hello ហ្វានហើយឯងមិនកាយមែន ឯងចង់ញ៉ាំតែក្រៅតិចបានអត់ Okay បានតាតិចទៀតជួបគ្នាអញ្ចឹង យើងមកដល់ហើយតែខ្ញុំយូរអត់មិត្តភក្តិ អឺមានយូរណាស់មិត្តភក្តិគ្រាន់ចិត្ត1ម៉ោងហ្នឹងឯង តែថាហ្មងឯងនេះ និយាយអញ្ចឹងយើងពិបាកចិត្តណាស់នេះ ខ្ញុំថាឯងពិបាកចិត្តរឿងកាយណា អឺហ្នឹងហើយតាំងពីចាប់ទី12មកពួកយើងមិនសូវបានជួបគ្នាទេ ហើគាត់រវល់ហើយមើលទៅ យើងមានអារម្មណ៍ថាអស់ចិត្តពីគាត់មិនទេ ទៅទៅកុំគិតច្រើនអូនិយាយចឹងយើងដល់មកទៅវិញហើយយើងទៅមុនហើយណា bye bye អឺអឺ bye bye ឯងមិនទាន់និយាយរឿងក្នុងចិត្តអស់ផងឥឡូវទៅបាត់ មិនបានថ្ងៃនេះដែរឃើញបាយមរើខ្ញុំចឹងដឹងគេនៅក៏អត់ មានណាបងរវល់ហ្នឹង អូស្មានតែគេភ្លេចយើងបាត់ហើយ ណាទៅផ្លែកកើតដល់បើគួរឲ្យស្រឡាញ់តឹងអី អូយអៀនណាបើគេគួរស្រឡាញ់ចឹងខីគេមួយមកចឹង បានហើយបានហើយបងអៀនណានេះ Hello ឌីណាខានជួបគ្នាយូរហើយ មានអីសុខសប្បាយធម្មតាតាចុះមុនវិញហ៎ ខ្ញុំក៏ដូចគ្នានិយាយចឹងឌីណាទៅណាមែន ថែរកដើរលេងតិចហ្នឹងឯងកុំឲ្យអផ្សុកពេក ហើយមកតែឯងទេចុះខ្ញុំសុំទៅដែរបានអត់ អញ្ចឹងក៏ល្អដែរពងអត់គ្នាផងអូយសប្បាយចិត្តណាស់ថ្ងៃនេះខ្ញុំអរគុណច្រើនហើយណាមូនដែលបានជួយដើរលេងគ្រប់កន្លែង បាទបាទមិនអីទេ មើលនោះថ្ងៃលិចស្អាតហ្មងណា ស្អាតមែនតាស្អាតដូចឌីណាអីចឹង កុំប៉ិនតែយើងហ្នឹងនេះខ្ញុំអៀនអំពីសម្ដីគេមែនអូយអត់ទេអត់ទេនិយាយចឹងខ្ញុំសុំទៅតែមុនហើយណា ចាំខ្ញុំជូនទៅក៏បានដែរ okay អត់ Okay អញ្ចឹងក៏បានដែរអរគុណច្រើនហើយណាអញ្ចឹងខ្ញុំចូលទៅហើយណា bye bye បាទបាទ អើយមានអារម្មណ៍ថានឹកឌីណាដល់ហើយរកខលទៅលេងតិចសិន Hello អូនពងធ្វើអីហ្នឹង អូនទៅបងពីក្រៅមិញហ្នឹងណា បងនឹកអូនណាស់នេះតែបងរវល់ពេកទៅបានខលទៅអូន មិនអីទេបង នេះអូនអន់ចិត្តជាមួយបងមែនបងសុំទោសផងណា មានណាបងអូនមានបានអន់ចិត្តណាបងអាពួកយើងបែកគ្នាទៅ ហាថាម៉េចបែកគ្នាអត់ទេអូនបងស្រឡាញ់អូនខ្លាំងណាស់ណាមិនបានអូនសុកសុកសុំបែកបងយ៉ាងបងខកអីមែន បានហើយយើងដើរផ្លូវរៀងខ្លួនទៅ មិនអីទេយ៉ាងបើអូនគិតថាល្អតាមអូនចុះបងមិនហាមទៀតទេ ហើយមិនបានឌីណាមកអង្គុយនេះតែឯងចឹងពិបាកចិត្តរឿងអីមែនប្រាប់ខ្ញុំបានអត់ គឺថាខ្ញុំបែកគ្នាជាមួយកៃហើយ ហាថាម៉េចបែកគ្នាចូលនេះឱកាសអញហើយតើទៅជប់គិតច្រើនទៅចាំខ្ញុំនាំឌីណាឯងទៅកន្លែងមួយស្អាតណាស់ អឺ okay វ៉ាវស្អាតហ្មងហើយកន្លែងនេះ ឌីណាខ្ញុំចង់ប្រាប់រឿងមួយដែលខ្ញុំលាក់ទុកយូរហើយ អឺមានរឿងអីប្រាប់មកអញ្ចឹង ខ្ញុំលួចស្រឡាញ់ឌីណាឯងយូរហើយតែកាលនោះឌីណាឯងជាសង្សារកៃទើបខ្ញុំមិនហ៊ាននិយាយ អេថាម៉េចនេះមុននិយាយមែនតើមែន បាទខ្ញុំនិយាយមែនតើណាឥឡូវនេះឌីណាឯងទូកាយខ្ញុំមើលថាម្ដងមកខ្ញុំសន្យា អឺ okay អញ្ចឹង នេះអូនព្រោះសង្សារបងហើយមែនបងសប្បាយចិត្តខ្លាំងណាស់នេះ អូនក៏សប្បាយចិត្តដូចគ្នាដែរ នេះឌីណាមានសង្សារថ្មីហើយមែនចុះណាពាក្យសន្យាថាអូនមិនមានអ្នកថ្មីចោលបងហ៎ អនុសាសន៍កន្លងមកហើយនឹងអង្គការនៅឯវិទ្យាល័យពេលវេលាដែលមានតម្លៃដល់ឥឡូវក៏នៅស្រមៃពីសយាដែលមិនប្រាថ្នាអ្នកថ្មីចង់ក្រោយអ្នកទៅក៏ទៅអ្នកនៅក៏នៅតែរីងរៃអូនពីពីសំដីថាវាគ្មានន័យសម្រាប់ស្រីឡើយ បងបងណាដែលគាត់តម្រូវការរកបកដាក់ភ្លាមបានភ្លាមលឿនរហ័សតាំងចិត្តកុំភ្លេចដាក់តាមបង Caramel Game Store។